ោះគម្រោងនេះមិនមែនធ្វើឲ្យ5ឆ្នាំកប់វិញទេគឺធ្វើសម្រាប់រាប់រយឆ្នាំតទៅទៀតដើម្បីប្រជាជនខ្មែរយើងទាំងការគ្រប់គ្រងទឹកគ្រប់គ្រងការដឹកជញ្ជូនការធានាឯករាជ្យភាពជាតិការគ្រប់គ្រងប្រព័ន្ធសោយស្របនិងលទ្ធភាពបង្កើតឧស្សាហកម្មផ្សេងៗនៅតាមបណ្ដោយនេះគឺធំណាស់សម្រាប់ប្រជាជនខ្មែររបស់យើងអញ្ចឹងគឺសូមបន្តការជឿទុកចិត្តទី2សូមបន្តកុំជឿតាមការញុះញង់របស់ក្រុមមួយចំនួនឬអ្នកនយោបាយខ្លះដែលចេះតែអុចអាលប្រជាពលរដ្ឋយករូបភាពនេះរូបភាពនោះបំផ្លៃនេះដើម្បីឲ្យប្រជាជនបាត់ជំនឿទៅលើគម្រោងនេះហើយនាំគ្នាតវ៉ាប្រឆាំងមិនគ្រប់គ្រងទៅដល់គម្រោងនេះសូមកុំជឿទៅលើការញុះញង់បែបនេះខ្ញុំមិនដឹងថាអ្នកនយោបាយខ្លះដូចតាមួយអ្នកនយោបាយមិនសៀមួយចាស់ភាសានៅក្រៅខ្ញុំបញ្យល់អ្នកសេដ្ឋកិច្ចគេដែរមួយថ្ងៃមួយថ្ងៃជេរតែរឿងគម្រោងផលប្រយោជន៍ជាតិខ្មែរសោះដែលខ្ញុំថាកុំប្រឆាំងគ្រប់ពេលគ្រប់ប្រធានបទពេកបើមិននិយាយក៏គេមិនថាគោដែរស្អីដែលផលប្រយោជន៍ប្រជាពលរដ្ឋយើងរួមទាំងអ្នកគ្រប់គ្រងរបស់អស់លោកផងសូមអើកឱកាសឲ្យខ្មែរយើងមានឱកាសរីកចម្រើនហើយសូមឲ្យមានភាពជឿជាក់និងសាមគ្គីឯកភាពជាតិគ្នាទៅលើអ្វីដែលផលប្រយោជន៍របស់ជាតិរបស់យើងជាពិសេសផលប្រយោជន៍សង្គមផលប្រយោជន៍សេដ្ឋកិច្ចជូនប្រជាពលរដ្ឋយើងគួរកុំប្រឆាំងកັບមុខពេកគួរតែរួមគ្នាផ្ដល់នៅសច្ចភាពរួមគ្នាធ្វើទៅបាទហើយខ្ញុំអរគុណណាស់ក្រៅពីគាត់នោះឲ្យមកក្រុមគ្នាគាត់ប្រមាណអ្នកនេះគ្រប់គណៈបកនិន្នាការផ្សេងផ្សេងនៅក្នុងប្រទេសមិនថានិន្នាការប្រឆាំងឯនៅក្នុងប្រទេសគឺมันមានការប្រឆាំងនោះទេតែគ្រប់គ្រងព្រោះគេយល់អំពីគោលបំណងនិងអត្ថប្រយោជន៍សម្រាប់ជាតិហើយខ្ញុំសូមអរគុណណាស់ដែលជាគម្រោងនេះខុសពីគម្រោងផ្សេងផ្សេងដែលមានលក្ខណៈជានិយមគ្មានគម្រោងណាទោះបីជាធំជាងនេះក៏ដោយគម្រោងពលានយន្តហោះរាប់ពាន់លានធំជាច្រើនលុយជាងនេះប៉ុន្តែអត់មានដូចគម្រោងនេះទេដែលប្រជាជនខ្មែរទូទាំងពិភពលោកគ្រប់គ្រងចឹងសូមឲ្យស្មារតីនេះបន្តឲ្យកុំជឿទៅដល់ការញុះញង់របស់មួយក្រាប់ដូចនៅក្នុងការបំផ្លាញ